អ្នកអង្គញាអង្គញា3រូបជួបពិភាក្សាការងារជាមួយតំណាងក្រុមហ៊ុនបច្ចេកវិទ្យាឈានមុខគេមួយរបស់ប្រទេសឥណ្ឌានៅរសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2024នេះអ្នកអង្គញាហ៊ុនឡាក់អគ្គលេខាធិការនិងជាតំណាងលោកអ្នកអង្គញាលីយ៉ុងផាត់ប្រធានសមាគមអង្គញាកម្ពុជារួមជាមួយអ្នកអង្គញាលីសាំងឡេងសមាជិកក្រុមប្រឹក្សាភិបាលនិងអង្គញាអាន់ឌីណាសមាជិកនៃសមាគមអង្គញាកម្ពុជាព្រមទាំងលោកយឺបូរ៉ាន់អគ្គលេខាធិការរងបានចូលរួមនៅក្នុងកិច្ចប្រជុំពិភាក្សាការងារជាមួយនឹងតំណាងក្រុមហ៊ុន PCA Global Associates ដែលមានមូលដ្ឋាននៅក្នុងប្រទេសឥណ្ឌាបើតាមសមាគមអង្គញាកម្ពុជាគោលបំណងនៃកិច្ចប្រជុំនេះគឺដើម្បីពិភាក្សាពីកិច្ចសហប្រតិបត្តិការធុរកិច្ចនិងស្វែងរកដៃគូពាណិជ្ជកម្មនៅប្រទេសកម្ពុជារបស់ក្រុមហ៊ុន PCA Global Associates ដែលជាក្រុមហ៊ុនបច្ចេកវិទ្យាឈានមុខគេនៅប្រទេសឥណ្ឌានិងកំពុងបំពេញអាជីវកម្មលើដំណោះស្រាយក្នុងវិស័យអប់រំហិរញ្ញវត្ថុសុខាភិបាលការរៀបចំទីក្រុងវៃឆ្លាតការគ្រប់គ្រងទូទៅនិងការអភិវឌ្ឍគេហទំព័រនិងបណ្ដាញសង្គមនេះជាដើមតាមរយៈកិច្ចប្រជុំនេះភាគីទាំងពីរបានឯកភាពក្នុងការសហប្រតិបត្តិការគ្នាបន្ថែមទៀតនិងបន្តជំរុញភាពជាដៃគូធុរកិច្ចរបស់ក្រុមហ៊ុនបច្ចេកវិទ្យាព័ត៌មានដ៏ធំនេះជាមួយនឹងសមាជិកសមាគមអង្គញាកម្ពុជាដែលកំពុងធ្វើអាជីវកម្មក្នុងវិស័យខាងលើនេះដោយសមាគមអង្គញាកម្ពុជានឹងធ្វើបច្ចុប្បន្នកម្មជូនសមាជិកទាំងអស់ឲ្យបានជ្រាបនៅពេលក្រោយជាបន្តបន្ទាប់